ឥឡូវកូនមកមើលអំពីការកំណត់រូបមន្តចង្អុលបង្ហាញមានន័យថាអានេះយើងអត់ប្រើនៅក្នុងទម្រង់នៅក្នុងសម័យកាលទេប៉ុន្តែកូនគ្រាន់តែចំណាំរូបមន្តវិញអានេះគ្រាន់តែគួរឲ្យសម្រាប់មើលណាមិនមែនគួរឲ្យប្រើរហូតដល់ខ្លួនឯងថ្ងៃក្រោយទៅនៅតែប្រើហ្នឹងអត់ទេគួរគ្រាន់ឲ្យចំណាំវិធីសាស្ត្រដឹងធ្វើម៉េចមានវិធីសាស្ត្រមួយក្នុងការចំណាំរូបមន្តតែប៉ុណ្្នឹងឯងមិនមែនថាជាលក្ខណៈជាទូទៅហ្មងទេណាអត់ទេណាបើយើងប្រើបានតែផ្ទៃក្នុងគ្នាយើងនៅឥឡូវហ្នឹងទេណាតែថ្ងៃក្រោយទៅគុណយកទៅប្រើវិធីសាស្ត្រចំណាំបែបហ្នឹងអត់បានទេអញ្ចឹងទម្រង់អាស៊ីតគឺឃើញមានអក្សរ H នៅមុខហើយអាស៊ីតសរីរាង្គគុណឃើញមាន ACOH ហើយអាកុលក៏អាស៊ីតដែរមួយទៀតគុណឃើញមានសញ្ញាបូកឃើញមានសញ្ញាបូកគុណចំណាំរូបមន្តហ្នឹងគឺជាអាស៊ីតអានេះគាត់នៅរបៀបចំណាំហ្នឹងមិនមែនប្រើឲ្យគុណប្រើរហូតទេណាតែយកអាហ្នឹងទៅប្រើថាផុសយកទៅប្រើថាចឹងរហូតអត់ទេបាទអញ្ចឹងនៅក្នុងមានលោហៈហ្នឹងមានលោហៈដឹងតែបាសឯងបាទជាទូទៅអាស៊ីតអត់មានលោហៈនៅក្នុងហ្នឹងទម្រង់បែបហ្នឹងទេលើកលែងតែពពួកប្រភេទអំផូតែមួយចំនួនទេណាហើយមើលនៅក្នុងទម្រង់ហ្នឹងទៅបើអាស៊ីតគុណថាអាស៊ីតបើមិនអាស៊ីតក៏មិនបាសគុណដាក់មិនមែនចឹងទៅតែ HCl មាន H នៅមុខអាហ្នឹងគុណដឹងរូបមន្តហ្នឹងគឺជាអាស៊ីតហើយបើខ NaCl អាហ្នឹងមិនមែនទេព្រោះមានលោហៈដែរតែមិនមែនជាប់មួយ OH ផងបាទអាហ្នឹងមិនមែនទេបាទប៉ុន្តែបើសិនជាគិតអំបិលក៏អំបិលហ្នឹងមិនមែនអំបិលអាស៊ីតទេក៏មិនមែនអំបិលបាសដែរហើយនៅក្នុង NH4Cl ហ្នឹងគឺរូបមន្តហ្នឹងគឺជាអាស៊ីតបាទហើយអាហ្នឹងធ្វើម៉េចចំណាំសិនបាទព្រោះវាអត់មានចូលលក្ខខណ្ឌដែលគ្រូបានឲ្យគុណទេហើយអាហ្នឹងគឺចំណាំសិនហើយនៅក្នុងទម្រង់នៃអក្សรงហ្នឹងគឺមេតានក៏មិនមែនដែរដល់ពេលអក្សរចហ្នឹងគឺ H2CO3 អាហ្នឹងគឺជាអាស៊ីតហើយអក្សរឆហ្នឹងគឺកាល់ស្យូមកាបូណាតហ្នឹងមិនមែនទេមិនមែនអាស៊ីតទេក៏មិនមែនបាសដែរដល់ពេលអក្សរចូល NaOH អាហ្នឹងគឺជាបាសហើយប៉ុន្តែនៅក្នុងទាំងអស់រឿងហ្នឹងឬគ្រូបញ្ជាក់ពីខាងដើមអញ្ចឹងណាបាទប៉ុន្តែគុណមើលទៅលើលេខ13ហ្នឹងយើងនិយាយរឿងសម័យកាលតាមប្រតិកម្មតិចគុណសម័យកាលតាមប្រតិកម្មទៅគ្រូធ្លាប់បញ្យល់អញ្ចឹងគុណរឿងដែលសំខាន់កុំភ្លេចសរសេរផាសមកវិញផងទាំងគ្រូអត់សរសេរហ្នឹងមិនដែរបាទអត់អីណាប៉ុន្តែសំខាន់រឿងយើងច្បាស់លាស់ខ្លួនឯងថ្ងៃក្រោយទៅយើងបែងចែកលែងដែរនៅពេលដែលមានប្រតិកម្មគួរតែចាំថាប្រភេទគីមីពេលហ្នឹងវានឹងបំបែកអាដើមមកវាដែលមានបន្ទុកបូកដកវានឹងអញ្ចឹងពេលហ្នឹងវានឹងចាប់បង្កើតបានទៅជាទម្រង់នៃរូបមន្តថ្មីហើយនៅក្នុងទម្រង់នៃរូបមន្តថ្មីហ្នឹងគួរតែចេះមើលផងថាមួយណាចាប់យកមួយណាចាប់យកមួយណាអញ្ចឹងគួរតែមើលផាសផងណាបើ AQ លុះត្រាតែ5ធាតុនេះបាទចំណាំ5សមាធាតុដែលបង្កឡើងដោយ5ចំណុចហ្នឹងគឺដឹងតែ AQ ហើយប៉ុន្តែបើសិនជាកូនកលេចទៅមើលអក្សរខអាស៊ីតប្រូមីត្រិកមានប្រតិកម្មជាមួយនឹងបារីយ៉ូមអ៊ីដ្រុកស៊ីតទម្រង់ហ្នឹងអាស៊ីតប្រូមីត្រិកវានឹងបំបែកបានពីរប្រភេទមានបានអ៊ីយ៉ុងអ៊ីដ្រូសែនហើយនិងអ៊ីយ៉ុងប្រូមូអញ្ចឹងដល់ពេលដែលវាចាប់គ្នាទៅអាបូករបស់ម្ដុំនៃម៉ូលេគុលមួយទៅចាប់នឹងអាដករបស់ម្ដុំនៃម៉ូលេគុលមួយទៀតអញ្ចឹងវាដូរគ្នាណាបាទហើយកូនមើលផាសផងណាបើសិនជាក្នុងហ្នឹងយើងឃើញ BR យើងដាក់ pass AQ ដោយសារតែពពួកអាឡូសែនហ្នឹងមានកកតែជាមួយនឹងប្រាក់និងសំណទេបាទមានបរតមួយបាទបរតមួយទៀតប៉ុន្តែនៅក្នុងនេះយើងតែងតែឃើញប៉ុណ្ណឹងឧទាហរណ៍សូយ៉ូមប្រូម៉ូមានប្រតិកម្មជាមួយអាស៊ីតស៊ុលហ្វូរិកអញ្ចឹងវាបានទៅជាទម្រង់នៃសូយ៉ូមស៊ុលផាតណាតែសូយ៉ូមមួយណាក៏ HQ ប៉ុន្តែមួយទៀតយើងឃើញ HBr HBr ហ្នឹងមិនមែនអាស៊ីតទេណាវាជាទម្រង់នៃអ៊ីដ្រូសែនប្រូម៉ូហើយយកគុណយកលទ្ធផលទៅសរសេរខ្លួនឯងទៅបាទហើយរឿងសម័យកាលណាឃើញរាល់ដងធ្លាប់តែវិធានហ្គាម៉ាផងអីផងដល់ពេលយកមកដាក់នេះចេះតែនឹកឃើញអត់ទេណាគុំចេះតែសរសេរគុណបាទហើយនៅក្នុងនេះដូចគ្នាបើកាលណាលទ្ធផលរបស់កូនចេញបាន H2CO3 អញ្ចឹងគុំសរសេរ H2CO3 ហ្នឹងសុំសរសេរ CO2 នឹងទឹកបាទ